បាទអូខេសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍សាជាថ្មីម្ដងទៀតមកកាន់ Channel ខ្មែរអនឡាញអូខេអញ្ចឹងសម្រាប់វីដេអូថ្មីមួយនេះផងដែរគឺខ្ញុំនឹងធ្វើការបង្ហាញបងប្អូនពីរបៀបនៃការបើកគណនីក្រុមហ៊ុនដឹកជញ្ជូន Loda ដើម្បីយកអាសយដ្ឋាន Loda ទៅភ្ជាប់ជាមួយនឹង app Alibaba ដើម្បីធ្វើការទិញទំនិញពីចិនមកខ្មែរផងដែរអញ្ចឹងសម្រាប់បងប្អូនដែលចង់ទិញទំនិញបោះដុំតាមរយៈ Alibaba មកលក់នៅស្រុកខ្មែរបងប្អូនអាចធ្វើការតាមដាននៅលើវីដេអូខ្ញុំតាំងពីជំហានទី1រហូតដល់ការបញ្ចប់នៃការទិញតែម្ដងអញ្ចឹងមុននឹងចូលទៅដល់ការបង្ហាញនៃវីដេអូបង្កើតគណនីក្រុមហ៊ុនដឹកជញ្ជូន Loda សម្រាប់បងប្អូនដែលជាសមាជិកថ្មីសូមកុំភ្លេចជួយចុចទៅលើប៊ូតុង Subscribe ដើម្បីទទួលបានរាល់វីដេអូថ្មីៗបន្ថែមទៀតពីខ្ញុំផងដែរអញ្ចឹងដើម្បីចូលទៅចុះឈ្មោះបានបងប្អូនអាចទៅកាន់ Play Store ឬ App Store ទូរស័ព្ទបងប្អូនក៏បានឬមួយបងប្អូនអាចធ្វើការចុច link នៅខាងក្រោមវីដេអូដែលខ្ញុំដាក់នៅខាងក្រោមវីដេអូ description ក៏បានអញ្ចឹងដើម្បីចូលទៅចុច link នៅខាងក្រោមវីដេអូ description គឺបងប្អូនចុចទៅលើពាក្យមកខាងក្រោមនេះគឺចុចទៅលើពាក្យមកខាងក្រោមចំណងជើងនៃវីដេអូរបស់ខ្ញុំនឹងមកអូខេអញ្ចឹងនៅពេលដែលបងប្អូនចុចត្រង់ចំណុចនឹងហើយគឺបងប្អូនឃើញ link នៅខាងក្រោមវីដេអូហើយគឺ link ចុះឈ្មោះបើគណនីក្រុមហ៊ុនដឹកជញ្ជូន Loda អញ្ចឹងបងប្អូនធ្វើការចុចទៅលើ link នឹងមកអូខេអញ្ចឹងនៅពេលដែលបងប្អូនចុចទៅលើ link របស់ខ្ញុំហើយគឺនឹងដំណើរការមកកាន់ត្រង់ចំណុចនេះផងដែរអញ្ចឹងត្រង់ចំណុចនេះគឺតម្រូវឲ្យបងប្អូនធ្វើការចុះឈ្មោះបើក account សិនអញ្ចឹងដើម្បីចុះឈ្មោះបានចំណុចខាងលើនេះគឺបងប្អូនធ្វើការដាក់លេខទូរស័ព្ទខាងលើនេះបងប្អូនដាក់លេខទូរស័ព្ទបន្ទាប់មកគឺបងប្អូនដាក់ឈ្មោះរបស់បងប្អូនឲ្យពេញមកបន្ទាប់មកគឺបងប្អូនធ្វើការដាក់ពាក្យសម្ងាត់បន្ទាប់មកគឺបងប្អូនបញ្ជាក់ពាក្យសម្ងាត់ម្ដងទៀតហើយខាងក្រោមនេះគឺចុចទៅលើការចុះឈ្មោះហើយសម្រាប់ចំណុចនេះផងដែរគឺចំណុចកូដផ្ទៀងផ្ទាត់នេះផងដែរគឺបងប្អូនធ្វើការផ្ញើណាបន្តផ្ញើនៅពេលបងប្អូនធ្វើការបំពេញលេខទូរស័ព្ទបំពេញឈ្មោះបំពេញពាក្យសម្ងាត់រួចគឺបងប្អូនចុចទៅលើពាក្យផ្ញើកូដផ្ទៀងផ្ទាត់គឺបងប្អូនចុចទៅត្រង់ចំណុចនេះគឺក្រុមហ៊ុន Loda គឺផ្ញើលេខកូដសម្រាប់បងប្អូនធ្វើការផ្ទៀងផ្ទាត់ហើយអញ្ចឹងខ្ញុំសូមធ្វើការបំពេញដើម្បីបង្ហាញទៅកាន់បងប្អូនតែម្ដងអូខេអញ្ចឹងខាងលើនេះគឺខ្ញុំដាក់លេខទូរស័ព្ទរបស់ខ្ញុំអូខេអញ្ចឹងបន្ទាប់មកគឺខ្ញុំដាក់ឈ្មោះគឺខ្ញុំដាក់ឈ្មោះខ្ញុំផ្ទាល់តែម្ដងខាងក្រោមនេះគឺខ្ញុំធ្វើការដាក់លេខសម្ងាត់អញ្ចឹងបងប្អូនធ្វើការបំពេញកុំបំពេញតាមខ្ញុំណាបងប្អូនគឺបងប្អូនចង់ដាក់លេខប៉ុន្មានគឺបងប្អូនធ្វើការដាក់លេខខ្លួនឯងមកអញ្ចឹងខ្ញុំសូមធ្វើការបំពេញលេខសម្ងាត់តែម្ដងគឺខ្ញុំអូខេអញ្ចឹងខាងក្រោមនេះបញ្ជាក់ពាក្យសម្ងាត់ម្ដងទៀតមកគឺបងប្អូនបញ្ជាក់ខាងលើខាងក្រោមនេះគឺយើងដាក់ឲ្យដូចគ្នាមកណាអូខេអញ្ចឹងដល់ពេលដែលយើងធ្វើការបំពេញនៅពាក្យសម្ងាត់ហើយគឺបងប្អូនចុចទៅលើពាក្យខាងលើនេះគឺផ្ញើលេខកូដផ្ទៀងផ្ទាត់ណាគឺបងប្អូនចុចទៅលើត្រង់ចំណុចនេះដើម្បីឲ្យក្រុមហ៊ុន Loda ផ្ញើលេខកូដមកផ្ទៀងផ្ទាត់ជាមួយនឹងលេខទូរស័ព្ទដែលយើងដាក់ខាងលើនេះអូខេអញ្ចឹងបងប្អូនចុចលើត្រង់ផ្ញើលេខកូដផ្ទៀងផ្ទាត់នឹងមកអូខេអញ្ចឹងដល់ពេលដែលក្រុមហ៊ុនផ្ញើមកគឺបងប្អូនវាយបញ្ចូលឲ្យលឿនបន្តិចណាបងប្អូនគឺវាមាននាទីរបស់វាគឺ26 28 90អូខេអញ្ចឹងនៅពេលដែលបងប្អូនធ្វើការបញ្ចូលនៅលេខកូដផ្ទៀងផ្ទាត់ហើយបងប្អូនចុចទៅលើប៊ូតុងចុចឈ្មោះមកត្រង់ចំណុចនេះគឺបងប្អូនធ្វើឲ្យលឿនបន្តិចណាបងប្អូនដោយសារវាមាននាទីនេះខាងលើនេះគឺមាននាទីលោតអញ្ចឹងនៅពេលដែលអស់នាទីគឺយើងស្នើកូដម្ដងទៀតហើយណាអញ្ចឹងយើងចុចទៅលើការចុចឈ្មោះមកបាទអូខេអញ្ចឹងនៅពេលដែលបងប្អូនចុចទៅលើប៊ូតុងចុះឈ្មោះហើយគឺដំណើរការមកកាន់ត្រង់ចំណុចនេះផងដែរអញ្ចឹងត្រង់ចំណុចនេះផងដែរសម្រាប់បងប្អូនដែលប្រើប្រព័ន្ធ Android គឺបងប្អូនចុចទៅលើ Google Play មកហើយសម្រាប់បងប្អូនដែលប្រើទូរស័ព្ទប្រព័ន្ធ iOS គឺបងប្អូនអាចចុចទៅលើ App Store ដើម្បីធ្វើការដំឡើង
នៅកម្មវិធី app Loda នេះផ្ទាល់តែម្ដងអញ្ចឹងសម្រាប់ទូរស័ព្ទដៃរបស់ខ្ញុំគឺប្រព័ន្ធ Android អញ្ចឹងខ្ញុំអាចធ្វើការចុចទៅលើ Google Play ដើម្បីបាទអូខេអញ្ចឹងនៅពេលដែលយើងចុចទៅលើ Google Play គឺដំណើរការមកកាន់ត្រង់ចំណុចនេះផងដែរអញ្ចឹងត្រង់ចំណុចនេះគឺតម្រូវឲ្យយើងធ្វើការដំឡើង app Loda ហើយសម្រាប់ app Loda នេះផងដែរគឺខ្ញុំធ្វើការដំឡើងរួចរាល់ហើយអញ្ចឹងខ្ញុំសូមធ្វើការចុចទៅលើពាក្យ Open ដើម្បីចូលបើកដំណើរការ app នេះតែម្ដងអូខេអញ្ចឹងនៅពេលដែលយើងធ្វើការចុចទៅលើនៅពេលដែលយើងចុចទៅលើពាក្យ Open គឺដំណើរការមកកាន់ត្រង់ចំណុចនេះបាទត្រង់ចំណុចនេះគឺតម្រូវយើងធ្វើការចុចចូល account ដែលយើងបានបង្កើតមិញអញ្ចឹងដើម្បីចូលទៅកាន់ account គឺបងប្អូនចុចទៅលើប៊ូតុងពាក្យចូលខាងលើនេះមកគឺប៊ូតុងពណ៌ទឹកក្រូចហ្នឹងណាអូខេអញ្ចឹងនៅពេលដែលបងប្អូនចុចទៅលើប៊ូតុងពណ៌ទឹកក្រូចហើយគឺដំណើរការមកកាន់ត្រង់ចំណុចនេះអញ្ចឹងត្រង់ចំណុចនេះខាងលើនេះគឺតម្រូវឲ្យយើងធ្វើការបញ្ចូលនៅលេខទូរស័ព្ទដៃរបស់យើងណាគឺយើងធ្វើអញ្ចឹងខ្ញុំសូមធ្វើការបញ្ចូលនៅលេខទូរស័ព្ទដៃរបស់ខ្ញុំផ្ទាល់តែម្ដងអូខេអញ្ចឹងនៅពេលដែលយើងធ្វើការបញ្ចូលហើយខាងក្រោមនេះគឺយើងធ្វើការបញ្ចូលនៅពាក្យសម្ងាត់អញ្ចឹងបងប្អូនធ្វើការបញ្ចូលនៅពាក្យសម្ងាត់ដែលយើងធ្វើការបង្កើត account មិញមកគឺត្រង់ខាងក្រោមសញ្ញារូបកូនសោហ្នឹងអញ្ចឹងខ្ញុំសូមធ្វើការបញ្ជាក់ម្ដងទៀតណាខាងលើនេះគឺយើងធ្វើការបញ្ចូលលេខទូរស័ព្ទដៃរបស់យើងចំណែកឯប៊ូតុងខាងក្រោមរូបកូនសោនេះគឺយើងធ្វើការបញ្ចូលពាក្យសម្ងាត់ដែលយើងធ្វើការបង្កើត account មិញអូខេបន្ទាប់មកយើងធ្វើចុចគ្រីសមួយគឺចុចទៅលើពាក្យចាំខ្ញុំនេះគឺត្រង់ចំណុចហ្នឹងប្រអប់ហ្នឹងគឺយើងចុចទៅលើពាក្យគ្រីសមួយមកអូខេនៅពេលដែលយើងចុចគ្រីសត្រង់ចំណុចនេះហើយគឺយើងចុចទៅលើប៊ូតុងចូលតែម្ដងណាអញ្ចឹងយើងចុចខ្ញុំសូមធ្វើការចុចទៅលើប៊ូតុងចូលតែម្ដងអូខេអញ្ចឹងនៅពេលដែលយើងចុចទៅលើប៊ូតុងចូលគឺដំណើរការមកកាន់ត្រង់ចំណុចនេះហើយអញ្ចឹងត្រង់ចំណុចនេះគឺមានន័យថាយើងបង្កើត account ក្រុមហ៊ុនដឹកជញ្ជូន Loda ហ្នឹងគឺបានជោគជ័យហើយសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនដែលចំណាយពេលវេលាតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ខ្ញុំបាទសូមអរគុណសូមជម្រាបលា